ដែលអ្នកសឹងនេះទេវាខ្លែអាក្រមអាសនាវាអត់ហ៊ានមកស៊ីនេះវិញវាអត់ហ៊ានគាត់តែចាប់អសោទៅខាងនោះវាស៊ីនោះចាចាប់អសោទៅខាងនោះមកញ៉ាំចាប់ចាប់ឲ្យវាសិនអាអសោច្រើនពេកអត់ណាស់វាមិនហ៊ានស៊ីមួយគេបើដាក់ចឹងវាស៊ីអើខោជីខោយ៉ានេះអឺគាត់តែចាប់របស់វាមកចាប់ណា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 នេះនេះកូនរៀកហ៊ានឯងទីតែកូនទៀតវាខ្លាចស៊ីមកទេណូវីប៉ៅតែឯងដាច់ហងឃើញឆ្ងាញ់អត់បងខ្ញុំលាយអញ្ចឹងណាបងឯងធ្វើតាមប្រពន្ធទៅកុំដាក់ឆ្អឹងឲ្យវាស៊ីដាក់ស្បែកឲ្យអញ្ចឹងអាឆ្អឹងទូចទូចអត់អីទេប្រពន្ធយើងដាក់នៅក្រមវាស៊ីអស់វាឡើងអស់វាតែដាក់ជីទៅដឹងឲ្យឆ្ងាញ់ហ្មង